ស្វាគមន៍មកកាន់ Channel YouTube Online Sport TV ខ្សែបម្រើអង់គ្លេសរបស់ប្រខណ្ឌលថាលីគំពូលកម្ពុជាមានភាពតានតឹងខ្ញុំគិតថាលីគំពូលកម្ពុជាគឺជាលីគល្អមួយមានភាពតានតឹងនិងមានគូប្រកួតល្អល្អនេះគឺជាការលើកឡើងរបស់ខ្សែបម្រើអង់គ្លេស Harley Villian ក្នុងកិច្ចសម្ភាសជាមួយ CMCC និងដកស្រង់ដោយ Kela Daly អតីតយុវជន Southampton និង Chelsea ថ្លែងបែបនេះក្រោយឈានជើងចូលប្រឡូកក្នុងអាជីពបាល់ទាត់កម្ពុជាដល់លេងឲ្យប្រខានរាជប្រមាណ7ខែមកហើយនិងមើលឃើញពីចំណុចគួរចោររំមួយចំនួនក្នុងអាជីពលើវាស្មៅនៅប្រទេសម្ចាស់អង្គរមួយនេះ Harley Villian ប្រៀបរាប់ខ្ញុំឃើញថាបាល់ទាត់នៅទីនេះកំពុងរីកចម្រើនកីឡាករនៅទីនេះមានបច្ចេកទេសល្អល្អពិសេសកីឡាករជំនឿជាតិកម្ពុជាមកទីនេះមានឱកាសមួយដែលធ្វើឲ្យខ្ញុំក្នុងការរៀនសូត្រនិងបង្កើនសមត្ថភាពនិងបទពិសោធន៍មុនមកទីនេះខ្ញុំបានដឹងខ្លះៗពីបាល់ទាត់កម្ពុជាតាមរយៈគ្រូបង្វឹកភ្នំពេញក្រោនខ្ញុំសង្ឃឹមថាខ្ញុំបានលេងនៅទីនេះយូរឆ្នាំបើសិនជាក្រុមចង់ឲ្យខ្ញុំបន្តខ្ញុំចូលចិត្តនឹងទីកន្លែងវត្តធរនិងអាហារនៅទីនេះហើយបច្ចុប្បន្នមានវ័យ20ឆ្នាំចូលរួមឯកណាលកំភ្លើងធំនៅខែសីហាឆ្នាំ2013និងផ្លាស់ទៅក្រុមកម្រិតដដែលរបស់ Southampton ក្នុងខែកក្កដាឆ្នាំ2019ដោយរួមរស់នៅទីនោះដល់ខែកក្កដាឆ្នាំ2017ឆ្លងកាត់ក្រុមអ៊ុយ18និងអ៊ុយ23ចុងក្រោយមកអស់គេលេងនៅក្លឹប Halihos FA ប្រទេសស៊ុយអែតនៅដើមឆ្នាំ2018អរគុណចំពោះការទស្សនានិងស្ដាប់របស់លោកអ្នកសូមជួយ Subscribe Channel YouTube របស់យើងខ្ញុំ Online Sport TV